ំពុងផែកំពុងកណ្ដាលទើបនឹងសាងសង់មិនទាន់ចប់សពគ្រប់នៅឡើយមកដល់ដើមឆ្នាំ2017នេះប៉ុន្តែបានផ្ដល់ឱកាសឲ្យអ្នកនេសាទចូលចតទូកហើយលក់ផលនេសាទបានកំពុងផែកំពុងកណ្ដាលនេះគឺអាជ្ញាធរខេត្តកំពតបានអនុញ្ញាតឲ្យក្រុមហ៊ុនអាហារ៉ានីហារ៉ាន់ហេងរស្មីចាប់ផ្ដើមសង់ពីឆ្នាំ2015មកនៅឆ្នាំ2016ការសាងសង់អាចដំណើរការបានខ្លះខ្លះក្រុមហ៊ុនក៏អនុញ្ញាតឲ្យទូកនេសាទចូលចតបណ្ដើរដើម្បីដោះដូរផលត្រីប្រធានក្រុមហ៊ុនអាហារ៉ានីហារ៉ាន់ហេងរស្មីលោកស្រីចាងវួចឲ្យដឹងថាក្រុមហ៊ុននេះបានចំណាយដើមទុនច្រើនម៉ឺនដុល្លារក្នុងការសង់ផែត្រីដើម្បីចូលរួមប្រមូលទូកនេសាទពីទីតាំងចតនៅមុខសាលាខេត្តកំពតឲ្យមានកន្លែងចតត្រឹមត្រូវនៅផែត្រីកំពង់កណ្ដាលម្យ៉ាងទៀតផែត្រីកំពង់កណ្ដាលនេះសង់ដើម្បីបញ្ជាការចតទូកអនាធិបតីលើផ្ទៃទឹកដៃសមុទ្រក្នុងក្រុងកំពតដែលបានប៉ះពាល់តំបន់ភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅកំសាន្តនៅមាត់សមុទ្រព្រោះថារាល់ថ្ងៃហ្នឹងកន្លែងចតវាពិបាកចតណាស់ដល់អញ្ចឹងជាបុរដ្ឋក៏សុំតេតាថាឲ្យនាងខ្ញុំនឹងធ្វើទៅដល់អញ្ចឹងនាងខ្ញុំក៏ធ្វើទៅវាធ្វើមុន2016នោះបងតែសភោបន្ទប់ហ្នឹងទឹមបាន2016ហ្នឹងទឹមបានទេបងចា៎ហើយកាលបាននឹងក៏ខ្ញុំអត់ទាន់បានធ្វើតាមហោបន្ទប់ដែរណាមកដល់អត់ទាន់បានធ្វើបានតាមទេព្រោះឥឡូវហ្នឹងព្រោះផែរបស់នាងខ្ញុំហ្នឹងធ្វើអត់ទាន់បានចប់អត់ទាន់បានសាងសង់ចប់ទេដល់ហើយអញ្ចឹងបើសិនណាចប់ខ្ញុំធ្វើតាមទទួលធ្វើតាមសភោបន្ទប់ទូកនេសាទច្រើនគ្រឿងបានចូលចតនៅផែត្រីកំពង់កណ្ដាលដើម្បីលើកត្រីចេញពីទូកហើយបែងចែកលក់ឲ្យឈ្មួញកណ្ដាលទិញយកទៅលក់បន្តតាមផ្សារនានាលោកសុកសួស្ដីអ្នកនេសាទម្នាក់អះអាងថាគាត់មិនអាចចូលចតនៅកំពង់ផែនេះបានរាល់ថ្ងៃទេដោយសារធនធានសមុទ្រថយចុះគាត់ត្រូវនេសាទមួយអាទិត្យទៅ10ថ្ងៃទើបអាចបានត្រី3តោនយកមកលក់បើគាត់បានត្រីមិនដល់1តោនគាត់មិនអាចបើកទូកមកចូលចតនៅកំពង់ផែទេព្រោះខាត់ប្រេងបើកទូកទៅមកវៃខ្លះសេវៃត្រីខ្លះសេបាក់ចេញទៅសិនសាខ្លះសេជុងកាលមួយអាទិត្យទៅ10ថ្ងៃស្ត្រីជនជាតិចាមច្រើនអ្នកដែលកំពុងទិញត្រីគ្រប់ប្រភេទយកទៅលក់បន្តឲ្យដឹងថាពីមុនផែត្រីមាននៅតំបន់ត្រើយកោះប៉ុន្តែក្រោយពីមានក្រុមហ៊ុនបង្កើតជាផែត្រីនៅកំពង់កណ្ដាលគាត់ងាយស្រួលចូលទិញត្រីព្រោះផ្លូវចាក់បេតុងស្អាតងាយដឹកជញ្ជូនត្រីតាមរទេះបានច្រើនដងនិងដឹកបានច្រើនតោនទៀតផងលោកស្រីចាងវួចប្រធានក្រុមហ៊ុនអាហារ៉ានីហារ៉ាន់ហេងរស្មីឲ្យដឹងថាផែត្រីកំពង់កណ្ដាលមិនទាន់បានអនុវត្តយកថ្លៃចូលចតទូកតាមសិភៅបន្ទុករដ្ឋកំណត់នៅឡើយដោយសារតែទីតាំងផែទាំងមូលក្រុមហ៊ុនមិនទាន់សង់រួចរាល់តែនៅពាក់កណ្ដាលឆ្នាំ2017ក្រុមហ៊ុននឹងអនុវត្តយកថ្លៃទូកចូលចតតាមសិភៅបន្ទុកដែលរដ្ឋកំណត់ឲ្យយកទូកមួយគ្រឿងតម្លៃចត2000រៀលលោកស្រីចាងវួចឲ្យដឹងទៀតថាកំពង់ផែត្រីកំពង់កណ្ដាលគឺជាផែត្រីដែលមានលក្ខណៈជាផ្សារក្រមួនអ្នកនេសាទចូលចតទូកចាប់ពីម៉ោង3ទៀបភ្លឺទៅដល់ម៉ោង7ព្រឹកយ៉ាងយូរទូកថយចេញទៅនេសាទវិញហើយហេតុនេះដើម្បីឲ្យផែត្រីកំពង់កណ្ដាលនេះអាចមានសភាពរស់រវើកក្រុមហ៊ុននឹងពិចារណាបង្កើតផ្សារត្រីនៅក្នុងកំពង់ផែនេះ